បាទសួស្តីបងប្អូនទាំងអស់គ្នាក៏ដូចជាប្រិមិត្ត STMOC Cambodia អូខេថ្ងៃនេះធ្វើការ review ទាក់ទងជាមួយនឹងសមត្ថភាពហោះហើររបស់ drone S161 ដែលជា drone របស់ក្រុមហ៊ុន Toy Sky អូខេសម្រាប់សមត្ថភាពរបស់ drone នេះគឺទី1 drone នេះបំពាក់ជាមួយនឹងកាមេរ៉ា2គ្រាប់ដែលកាមេរ៉ាខាងមុខទំហំ 4K ហើយកាមេរ៉ាខាងក្រោមទំហំ720 pixel ដែលដើរតួនាទីជា sensor ដែលហៅថា optical flow សម្រាប់រក្សាកម្ពស់ drone ហោះនឹងគួរសមអូខេសូមបញ្ជាក់ផងដែរថា drone នេះគឺមានតម្លៃធូរថ្លៃគួរសមទេត្រឹមតែ$60ចុះក្រោមទេហើយចំពោះ drone នេះផងដែរគឺมันបំពាក់ជាមួយនឹងប្រព័ន្ធ GPS ទេអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចូលចិត្តបោះហោះលេងកម្សាន្តធម្មតាក៏អាចធ្វើការ testing នៅសមត្ថភាពរបស់ drone នេះផងដែរអូខេឥឡូវកុំឲ្យខាត់ពេលយូរយើងនឹង test ពីសមត្ថភាពហោះហើររបស់ drone